រីករាយស្វាគមន៍លោកស្រីអ្នកនាងកញ្ញាដែលបានចុចទស្សនាវីដេអូនេះសូមបង្ហាញជូនក្អកគឺជាវិធីមួយដែលរាងកាយបញ្ចេញដើម្បីកម្ចាត់ចោលសារធាតុដែលនាំឲ្យរមាស់ឬដែលធ្វើឲ្យរលាកជាទូទៅក្អកបណ្ដាលមកពីការរលាកផ្លូវដង្ហើមនិងផ្លូវរំលាយអាហារនៅពេលដែលមានអ្វីមួយធ្វើឲ្យរមាស់នៅក្នុងបំពង់កឬនៅក្នុងផ្លូវដង្ហើមប្រព័ន្ធប្រសាទនឹងបញ្ជូនព័ត៌មានដល់ខួរក្បាលឲ្យធ្វើការកន្ត្រាក់សាច់ដុំនៅត្រង់ពោះនិងទ្រូងរបស់យើងដើម្បីបញ្ចេញសារធាតុនោះចេញមកក្រៅការក្អកគឺជារេផ្លិចមួយដ៏សំខាន់ដើម្បីការពាររាងកាយយើងពីសារធាតុបង្កឲ្យរមាស់ដូចជាស្លេសផ្សែងសារធាតុបង្កអាឡែកស៊ីដូចជាធូលីលំអងផ្កាជាដើមការក្អកគឺជារោគសញ្ញានៃជំងឺជាច្រើនពេលខ្លះលក្ខណៈនៃការក្អករបស់យើងអាចធ្វើឲ្យយើងយល់ខ្លះពីមូលហេតុដែលបង្កទៀតផងពេលខ្លះនៅពេលដែលមានអ្វីមួយស្លាក់នៅផ្លូវដង្ហើមវាអាចបង្កឲ្យយើងក្អកបានដែរទាំងនេះគឺជាប្រភេទនៃការក្អកមួយចំនួនដែលងាយស្រួលក្នុងការចំណាំទី1ក្អកមានស្លេសក្អកមានស្លេសគឺជាការក្អកដែលយើងអាចខាកយកស្លេសចេញមកក្រៅបានការក្អករបៀបនេះច្រើនកើតឡើងនៅអំឡុងយើងមានជំងឺផ្ដាសាយហើយស្លេសដែលចេញមកនោះអាចតិចឬច្រើនដែលអមជាមួយនឹងរោគសញ្ញាមួយចំនួនដូចជាហៀសម្បោរតឹងច្រមុះដោយសារស្លេសអស់កម្លាំងការក្អកបែបនេះគឺដោយសារតែរាងកាយត្រូវការបញ្ចេញស្លេសដែលកកច្រើនក្នុងប្រព័ន្ធផ្លូវដង្ហើមចេញមកក្រៅដូចនេះហើយនៅពេលដែលមានក្អកស្លេសគឺយើងនឹងមានអារម្មណ៍ថាដូចជាមានអ្វីមួយនៅខាងក្រោយបំពង់កឬទ្រូងហើយពេលក្អកម្ដងស្លេសនឹងចេញមកតាមមាត់របស់យើងជាធម្មតាការក្អកស្លេសប្រសិនបើជាការក្អកស្រួចស្រាលគឺមានរយៈពេលយូរបំផុតត្រឹម3សប្តាហ៍ប៉ុណ្ណោះប៉ុន្តែបើសិនជាក្អករ៉ាំរ៉ៃវិញគឺអាចមានរយៈពេលយូរជាង8សប្តាហ៍ចំពោះមនុស្សធំនិង4សប្តាហ៍ចំពោះកូនក្មេងជំងឺមួយចំនួនដែលអាចបង្កជាក្អកស្លេសរួមមានជំងឺផ្ដាសាយជំងឺរលាកសួតជំងឺស្ទះសួតរ៉ាំរ៉ៃរួមទាំងបញ្ហាខ្យល់ចូលសោមសួតនិងរលាកទងសួតស្រួយស្រាលជំងឺហឺតទី2ក្អកស្ងួតការក្អកស្ងួតគឺជាការក្អកដែលមិនមានឡើងស្លេសចេញមកទេក្អកស្ងួតជាទូទៅពិបាកគ្រប់គ្រងណាស់ហើយច្រើនកើតឡើងរយៈពេលយូរទៀតផងការក្អកស្ងួតគឺការឡើងដោយសារតែការរលាកឬរមាស់នៅក្នុងបំពង់ផ្លូវដង្ហើមប៉ុន្តែមិនបង្កឲ្យមានស្លេសច្រើនដើម្បីក្អកបញ្ចេញទេក្អកស្ងួតភាគច្រើនកើតឡើងដោយសារតែការបង្ករោគនៅលើផ្លូវដង្ហើមផ្នែកខាងលើជាធម្មតាក្រោយពេលជាសះស្បើយពីជំងឺផ្ដាសាយទាំងមនុស្សពេញវ័យនិងកុមារគឺសុទ្ធតែមានក្អកស្ងួតប្រហែលជា2ទៅ3សប្តាហ៍ទៀតដូចនេះប្រសិនបើលោកអ្នកមានបញ្ហាក្អកស្ងួតនេះនឹងមានអាការៈឈឺទ្រូងមកជាមួយផងអាចបង្កដោយមូលហេតុច្រើនក្នុងករណីមួយចំនួនអាការៈនេះនឹងបាត់ទៅវិញដោយឯងប៉ុន្តែពេលខ្លះបង្កជាបញ្ហាមួយចំនួនដែលតម្រូវឲ្យទទួលការព្យាបាលត្រឹមត្រូវជំងឺនិងបញ្ហាសុខភាពមួយចំនួនដែលបង្កឲ្យមានក្អកស្ងួតរួមមានរលាកបំពង់កឈឺករលាកក្រពេញអាមីដាល់និងរលាកតំបន់ប្រហោងឆ្អឹងច្រមុះជំងឺហឺតបញ្ហាអាឡែកស៊ីជំងឺចោលអាស៊ីតកាពះការប្រើប្រាស់ថ្នាំពេទ្យជាពិសេសក្រុមថ្នាំជំងឺលើឈាមពពួក X inhibitor ប៉ះពាល់ខ្យល់អាកាសមិនល្អដូចជាមានការបំពុលខ្យល់ធូលីនិងផ្សែងជាដើមនៅមានអាការៈក្អកផ្សេងទៀតដែលមិនបានរៀបរាប់មកដូចនេះប្រសិនបើលោកអ្នកមានអាការៈក្អកហើយពិបាកដកដង្ហើមសូមពិគ្រោះជាមួយគ្រូពេទ្យភ្លាមក្នុងវីដេអូនេះនឹងបង្ហាញអស់លោកអ្នកអំពីបញ្ហាមួយចំនួនដែលបង្កឲ្យមានអាការៈក្អកស្ងួតនិងឈឺទ្រូងទី1ការឆ្លងមេរោគនៅប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើមានច្រមុះនិងតំបន់ប្រហោងឆ្អឹងច្រមុះស៊ីនោះការឆ្លងមេរោគនៅប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើតែងតែជាមូលហេតុបង្កអាការៈក្អករោគសញ្ញាផ្សេងៗនៃការឆ្លងមេរោគនៅប្រព័ន្ធផ្លូវដង្ហើមមានអាការៈហៀសម្បោរឈឺកគ្រុនក្តៅនិងឈឺខ្លួនការឆ្លងមេរោគនេះអាចបង្កដោយវីរុសនិងបាក់តេរីភាគច្រើនការឆ្លងមេរោគបង្កដោយវីរុសគឺដូចជាជំងឺផ្ដាសាយអាចនឹងបាត់ទៅដោយខ្លួនឯងប៉ុន្តែការឆ្លងមេរោគបង្កដោយបាក់តេរីអាចនឹងត្រូវប្រើថ្នាំផ្សះអង់ទីប៊ីយូទិកទី2ការស្រូបនៅសារធាតុបង្កការរលាកសារធាតុបង្កការរលាកមានដូចជាផ្សែងនិងចំហាយផ្សេងៗសារធាតុទាំងនេះបង្កការរលាកនៅបំពង់កនិងផ្លូវដង្ហើមដែលអាចបង្កឲ្យក្អកស្ងួតក្នុងករណីធ្ងន់ធ្ងរនិងក្អកមិនបាត់អាចបង្កឲ្យឈឺទ្រូងបានទី3ជំងឺហឺតគឺជាជំងឺរ៉ាំរ៉ៃមួយដែលប៉ះពាល់ដល់ផ្លូវដង្ហើមក្នុងសួតរោគសញ្ញាទូទៅគឺការដកដង្ហើមឬងឺតនិងរោគសញ្ញាផ្សេងទៀតរួមមានក្អករ៉ាំរ៉ៃឈឺនិងណែនទ្រូងពិបាកដកដង្ហើមនិងពិបាកក្នុងការគេងចំពោះលោកអ្នកដែលមានជំងឺហឺតគឺជៀសវាងការស្រូបផ្សែងនិងធូលីព្រោះទាំងនេះអាចធ្វើឲ្យជំងឺហឺតធ្វើទុកបានទី4ជំងឺច្រាលទឹកអាស៊ីតក្រពះរោគសញ្ញានៃការច្រាលទឹកអាស៊ីតក្រពះគឺមានអាស៊ីតច្រើនក្នុងក្រពះនិងក្រហាយទ្រូងអាការៈក្រហាយភាគច្រើនមាននៅទ្រូងនិងពោះផ្នែកខាងលើនៅពេលអាស៊ីតក្រពះច្រើនរហូតហូរទៅក្នុងបំពង់អាហារអាចបង្ករលាកបំពង់កដែលធ្វើឲ្យក្អកស្ងួតបានដើម្បីកាត់បន្ថយអាការៈច្រាលអាស៊ីតក្រពះយើងគួរជៀសវាងបរិភោគអាហារហើរឬមានជាតិខ្លាញ់ច្រើនកុំបរិភោគអាហារច្រើនហួសកំណត់ជៀសវាងការបរិភោគអាហារជិតដល់ម៉ោងចូលគេងគួរញ៉ាំឲ្យបានមុនចូលគេង 2-3 ម៉ោងត្រូវផ្ដាច់បារីទី5ជំងឺខ្យល់ក្នុងទ្រូងជំងឺខ្យល់ក្នុងទ្រូងសំដៅលើស្ថានភាពដែលខ្យល់ចេញពីសួតទៅក្នុងចន្លោះសួតនិងជញ្ជាំងទ្រូងនៅពេលមានខ្យល់ក្នុងចន្លោះនោះអាចបន្ថែមសម្ពាធទៅសួតយូរទៅនឹងធ្វើឲ្យសួតឡើងប៉ោងពេលដកដង្ហើមចូលរោគសញ្ញានៃជំងឺនេះរួមមានក្អកស្ងួតពិបាកដកដង្ហើមឈឺទ្រូងពេលដកដង្ហើមនិងឈឺមួយចំហៀងទ្រូងទី6ជំងឺមហារីកសួតជំងឺមហារីកសួតអាចបង្កអាការៈឈឺទ្រូងនិងក្អករួមទាំងរោគសញ្ញាផ្សេងទៀតដូចជាពិបាកដកដង្ហើមលឺងឺតអស់កម្លាំងបាត់បង់ចំណង់អាហារស្រកទម្ងន់និងក្អកមានឈាម
ក្នុងវីដេអូនេះដែរក៏សូមបង្ហាញជូនអស់លោកអ្នកនៅវិធីព្យាបាលក្អកស្ងួតតាមបែបធម្មជាតិចំនួន5វិធីទី1ខ្ញីខ្ញីអាចជួយបំបត្តិអាការៈក្អកស្ងួតបានយ៉ាងប្រសើរតាមរយៈសារធាតុប្រឆាំងការរលាកដែលវាមានផ្ទុកខ្ញីក៏មានឥទ្ធិពលកាត់បន្ថយការឈឺចាប់និងចង្អោរចុះក្អួតផងដែរលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនៃខ្ញីអាចជួយធ្វើឲ្យផ្លូវដង្ហើមមានភាពធូរស្រាលដែលបំបត្តិការក្អកឆាប់រហ័សអ្វីដែលលោកអ្នកត្រូវធ្វើគឺគ្រាន់តែបន្ថែមខ្ញីក្នុងអាហារឬទទួលទានតែខ្ញីទី2ទឹកខ្មេះផ្លែប៉ោមទឹកខ្មេះផ្លែប៉ោមមានផ្ទុកសារធាតុប្រឆាំងមេរោគនិងអុកស៊ីតកម្មដែលជួយបំបត្តិបញ្ហាក្អកគួរឲ្យកត់សម្គាល់អ្វីដែលលោកអ្នកត្រូវធ្វើគឺគ្រាន់តែលេបទឹកខ្មេះផ្លែប៉ោមចំនួន2ស្លាបព្រាបាយជាមួយទឹកក្តៅអ៊ុនៗមួយពែងកូរឲ្យសព្វសឹមទទួលទានជាការស្រេចភេសជ្ជៈនេះក៏ជួយបំបត្តិការរមាស់និងភាពស្ងួតក្នុងបំពង់កផងដែរទី3ពុលមាត់ជាមួយទឹកអំបិលរូបមន្តធម្មជាតិងាយៗមួយទៀតដើម្បីទប់ទល់ជាមួយអាការៈក្អកគឺការពុលមាត់ជាមួយទឹកអំបិលទឹកអំបិលជួយកាត់បន្ថយការរលាកនិងហើមក្នុងបំពង់កដូច្នេះលោកអ្នកនឹងមានអារម្មណ៍ធូរស្បើយពីអាការៈឆាប់រហ័សអ្វីដែលលោកអ្នកត្រូវធ្វើគឺគ្រាន់តែលាយអំបិល1ស្លាបព្រាកាហ្វេក្នុងទឹកក្តៅអ៊ុនៗកូរឲ្យសព្វសឹមខ្ពុះមាត់ជាមួយនឹងទឹកល្បាយនេះទី4ទឹកម្នាស់ស្រស់ម្នាស់ជាប្រភពនៃសារធាតុប្រូមីឡែនដែលមានលក្ខណៈសម្បត្តិប្រឆាំងការរលាកនិងលក្ខណៈសម្បត្តិមួយកូលីទិកដែលជួយបំបែកស្លេសហើយកម្ចាត់វាចេញពីរាងកាយដូច្នេះការទទួលទានទឹកម្នាស់ស្រស់ជាប្រចាំជួយកាត់បន្ថយស្លេសនិងបំបត្តិក្អកបានយ៉ាងប្រសើរទី5តែទឹកឃ្មុំអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលេបទឹកឃ្មុំ2ស្លាបព្រាកាហ្វេជាមួយទឹកក្តៅអ៊ុនៗមួយពែងកូរវាឲ្យសព្វសឹមទទួលទានឲ្យបាន2ដងក្នុងមួយថ្ងៃរូបមន្តនេះមិនស័ក្តិសមសម្រាប់ក្មេងវ័យក្រោម1ឆ្នាំឡើយសូមអរគុណលោកស្រីអ្នកនាងកញ្ញាសម្រាប់ការទស្សនាវីដេអូនេះសូមជួយ like វីដេអូនេះព្រមទាំងជួយ share ហើយជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀត